ខ្ញុំចេះតែឆ្ងល់ថាអ្នកណាគេយំអីក៏លឺម៉ែស្រាប់តែឈីងឈីងខ្មុំខ្ទេចហើយជាលើកទី1ផងដែរតែគាត់ខ្មុំខ្ទេចសារខ្ញុំទៅដល់ព្រះវិហារជាមួយនឹងបងតាំងគឹមសួរពួកខ្ញុំបានរៀបចំថតអន្សឹបស្ដីអំពីព្រៃឈើខ្ញុំក៏បានជួបជាមួយនឹងបងតាន់គឹមសួរបងប្អូនប្រកាសជាបានស្គាល់ហើយថាបងតាន់គឹមសួរគឺជាបុគ្គលម្នាក់ដែលគាត់តែងតែការពារព្រៃឈើហើយក្នុងនាមខ្ញុំគឺជាកូនខ្មែរក៏ខ្ញុំចង់ចូលរួមការពារព្រៃឈើនិងចូលរួមការចែករំលែកខ្ញុំជឿជាក់ថាបងប្អូនស្រឡាញ់ព្រៃឈើដោយសារព្រៃឈើគឺមានអត្ថប្រយោជន៍ដល់ពិភពលោកព្រៃឈើអាចកាត់បន្ថយផ្សែងពុលនិងកង្វក់បរិស្ថានជាម្លប់ដល់ពួកយើងនិងជម្រកដ៏សំខាន់សម្រាប់សត្វព្រៃនិងផលិតអុកស៊ីសែនដែលធ្វើឲ្យមនុស្សយើងរស់បាននិងសុខភាពល្អព្រៃឈើច្រើនអាចកាត់បន្ថយកម្ដៅនៅលើផែនដីនិងមានអត្ថប្រយោជន៍ខ្ពស់ចំពោះស្រទាប់អូโซនដែលអាចការពារយើងពីកាំរស្មី UV ព្រះអាទិត្យសប្តាហ៍ថ្ងៃនេះស្រទាប់អូโซនបានខូចខាតនិងបំផ្លាញដោយសារតែផ្សែងពុលនិងសារធាតុគីមីដែលមនុស្សយើងប្រើប្រាស់សព្វថ្ងៃដែលធ្វើឲ្យប៉ះពាល់ដល់ស្រទាប់អូโซនហើយនឹងធ្វើឲ្យផែនដីឡើងកម្ដៅខ្លាំងនេះហើយគឺជាកត្តាសំខាន់ដែលបងតាន់គឹមសួរគាត់ធ្វើជារៀងរាល់ថ្ងៃហើយការលះបង់របស់ពួកគាត់មិនមែនអត្ថប្រយោជន៍បុគ្គលគឺជាអត្ថប្រយោជន៍រួមដល់បងប្អូនទាំងអស់គ្នាការស្រឡាញ់ព្រៃឈើនិងការថែរក្សាព្រៃឈើក៏ដូចជាស្រឡាញ់ខ្លួនឯងនិងពិភពលោកទាំងមូលបងប្អូនអាចសម្គាល់មើលបាននៅជុំវិញផ្ទះរបស់យើងបើសិនជាមានដើមឈើច្រើននោះអុកស៊ីសែននោះនឹងធ្វើឲ្យមានខ្យល់ត្រជាក់ខ្យល់ដកដង្ហើមរបស់បងប្អូនក៏មានអុកស៊ីសែនគ្រប់គ្រាន់និងអាចជំនួយដល់សុខភាពបានច្រើន concept របស់ខ្ញុំគឺខ្ញុំទៅថតអស់ព្រះវិហារហើយបងតាន់មីសួរគាត់បានចំណាយពេលវេលាហើយជូនពួកខ្ញុំទៅដល់កន្លែងព្រៃជ្រៅហើយជាជំរកដល់សត្វព្រៃហើយមានដើមឈើធំធំដើម្បីធ្វើ concept បែបនេះដើម្បីជាការបង្ហាញនិងជាការចែករំលែកមួយដល់បងប្អូនទាំងអស់គ្នាអំពីព្រៃឈើពួកយើងចូលរួមការពារនិងថែរក្សាទោះជាដើមឈើយើងដាំនៅក្បែរផ្ទះរបស់ពួកយើងក៏មានអត្ថប្រយោជន៍ខ្ពស់និងថែរក្សាសុខភាពក៏ដូចជាការចូលរួមបន្តិចម្នាក់ផងដែរពេលដែលយើងចាប់អារម្មណ៍និងយកចិត្តទុកដាក់អំពីព្រៃឈើនោះទើបយើងដឹងអំពីអត្ថប្រយោជន៍ខ្ពស់សម្រាប់ព្រៃឈើទាំងមូលហើយ concept នេះក៏ខ្ញុំបានពិភាក្សាជាមួយនឹង Studio Regini ដែល concept របស់ពួកគាត់តែងតែចង់ចែករំលែកដល់បងប្អូនទាំងអស់គ្នានិងរួមខ្ញុំផ្ទាល់ដែលជាចំណែកទូចមួយដែលជួយការផ្សព្វផ្សាយដល់បងប្អូនទាំងអស់គ្នាហើយជាពិសេសហ៎បងតាន់មីងសួរពេលដែលគាត់បានឃើញពួកខ្ញុំទៅដល់ទីនោះពួកគាត់ពិតជាសប្បាយរីករាយដែលពួកខ្ញុំទៅចូលរួមជាមួយនឹងពួកគាត់និងផ្ដល់កម្លាំងចិត្តដល់ពួកគាត់បន្ថែមទៀតបងអូនឃើញឯ concept នេះគឺខ្ញុំដាក់ឈីងឈីងនៅខាងក្នុងហើយខ្លួនរបស់គាត់គឺយើងយកដើមឈើរុំដូចរ៉ូបអញ្ចឹងហើយព័ទ្ធដោយដើមឈើហើយខ្លួនរបស់គាត់ត្រជាក់ដែលប្រៀបដូចអត្តន័យមួយបើសិនជាមានដើមឈើច្រើនគ្របដណ្ដប់នៅលើយើងទាំងមូលវាប្រៀបដូចអត្តន័យមួយដែលអាចសបញ្ជាក់ប្រាប់ថាដើមឈើខ្ពស់គឺជាម្លប់ដ៏ត្រជាក់អាចជាអត្ថប្រយោជន៍ច្រើនសម្រាប់ពួកយើងទាំងអស់គ្នាឆ្នេះការចូលរួមថែរក្សាព្រៃឈើដែលជាកត្តាសំខាន់ដែលពួកយើងខិតខំរួមគ្នានិងមានអត្តន័យនិងអត្ថប្រយោជន៍ខ្ពស់សម្រាប់ពួកយើងទាំងអស់គ្នាពិតជាអរគុណច្រើនចំពោះបងតាន់មីងសួរដែលចំណាយពេលវេលាហើយមានតម្លៃសម្រាប់ពួកខ្ញុំសំខាន់បំផុតគឺគាត់មកជួយរៀបចំហើយក៏ជួយស្វាត់ស្វែងរកទីកន្លែងមួយដែលស័ក្តិសមមួយនឹង concept ដែលពួកខ្ញុំចេញគំនិតទៅនេះគ្រប់យ៉ាងដែលពួកយើងខិតខំធ្វើនៅថ្ងៃនោះគឺដើម្បីតែផលប្រយោជន៍រួមនិងក៏ជាការចូលរួមបន្តិចបន្តួចពីពួកខ្ញុំដែលជាបុគ្គលម្នាក់ដែលស្រឡាញ់ព្រៃឈើហើយជាចំណែកមួយដែលគិតគូរពីសុខភាពខ្លួនឯងផ្ទាល់ក៏ដូចជាពិភពលោកទាំងមូលកូនស្រីរបស់ខ្ញុំផ្ទាល់ក៏មិនងាយស្រួលដែរគឺឈររយៈពេលយូរដើម្បីឲ្យពួកខ្ញុំតម្រៀបដើមឈើព័ទ្ធជុំវិញខ្លួនរបស់គាត់ហើយទៅចេញ concept ដោយអ្វីដែលពួកខ្ញុំចង់បានហើយជាចុងក្រោយខ្ញុំចង់ប្រាប់ដំណឹងពិសេសក្រុមហ៊ុនឡាកាម៉ូគឺមានរង្វាន់ឡានរង្វាន់ម៉ូតូសម្រាប់ជាការអបអរសាទរខួប3ឆ្នាំរបស់ brand ឡាកាម៉ូរង្វាន់ទាំងនេះគឺមានឡាន MG 2គ្រឿងនិងម៉ូតូ Scoopy 20គ្រឿងនិងទឹកប្រាក់100ដុល្លារ100រង្វាន់ផងដែរលក្ខន្តិកៈបងប្អូនគ្រាន់តែទិញសម្លេងជូនមុខឡាកាម៉ូការវេចខ្ចប់ថ្មីបងប្អូនអាចទុកជាមួយនឹងសម្បកកំប៉ុងជួបគ្នានៅក្នុងកម្មវិធីនៅថ្ងៃទី27ចុងខែ4នៅទី Aeon 2បងប្អូនគ្រាន់តែយកសន្លឹកឆ្នោតនោះក៏បងប្អូនអាចផ្ញើតាមរយៈអ្នកណាក៏បានមកដាក់នៅក្នុងហឹបឆ្នោតនៅថ្ងៃកម្មវិធីនោះនឹងមានឱកាសផ្សងសំណាងជាមួយសម្លេងជូនមុខឡាកាម៉ូហើយដំណឹងកាន់តែពិសេសទៀតនៅថ្ងៃទី6ខែ4នេះខ្ញុំធ្វើកម្មវិធីចែក free ដល់ទៅ1000នាក់ផ្សារ Aeon 2ជាន់ខាងលើបងប្អូនអាចទៅដល់ទីតាំងផ្ទាល់ហើយយកលេខរៀងដើម្បីរងចាំយកសម្លេងជូនមុខឡាកាម៉ូសេរីចាស់របស់ខ្ញុំចំនួន1000នាក់ប៉ុន្តែអ្វីដែលកាន់តែពិសេសទៀតគឺសម្លេងសេរីថ្មីរបស់ពួកខ្ញុំគ្រាន់តែដូរការវេចខ្ចប់តែប៉ុណ្ណោះបងប្អូនគ្រាន់តែទិញហើយបងប្អូនទុកតែសម្បកកំប៉ុងខ្ញុំប្រាប់នៅខាងមុខវីដេអូនេះអញ្ចឹងគឺយើងជួបគ្នានៅថ្ងៃទី27ខែ4បងប្អូនគ្រាន់តែបំពេញលេខទូរស័ព្ទនិងអាសយដ្ឋានហើយកឹបវាឲ្យស្អាតដើម្បីទុកដាក់នៅថ្ងៃកម្មវិធីរបស់ខ្ញុំបងប្អូននឹងមានឱកាសផ្សងសំណាងជាមួយនឹងឡាន2គ្រឿងនិងម៉ូតូ20គ្រឿងទឹកប្រាក់បន្ថែមទៀតឲ្យបងប្អូនដឹងហើយអំពីអត្ថប្រយោជន៍នៃសម្លេងជូនមុខឡាកាម៉ូរបស់ខ្ញុំព្យាបាលរាល់បញ្ហាបងប្អូនមានមុនឬក៏បញ្ហាផ្សេងៗផងដែរ។